สาโซนวันตีจึงปุ๊บและสมาสามปุ๊บอังเตียอุกาสะวันเตียมิปันเตเพียเกียเวียสาแปงอัปปาราแทงขมาทำเมปันเตเมื่อยากตั้งปัญญาตามินาอนุโมติตะแบงตามินากตั้งปัญญาไม่หังเสียตะแบงสาธุสาธุอนุโมติมิในจังสมเหตุโยมปฏิบัติสัจจังท่าตามธรรมะตลอดนี้เรายืนสู้เนี่ยโมตังออกนี่เนี่ยโมตังนะเนี่ยแปลแปลตาอาเรียหาตาสัมมาสัมปันธาสัมเนี่ยโมตังสัพเพแปลแปลตาอาเรียหาตาสัมมาสัมปันธาสัมเนี่ยโมตังสัพเพแปลแปลตาយើងតាំងចិត្តហើយថាតាមអាត្មាទាំងអស់គ្នាសម្មាសម្ពុទ្ធោវត្តៈសម្មាសម្ពុទ្ធោវត្តៈសោភគ្គវាសោភគ្គវាយោសប្បទុក្ខសៈយោសប្បទុក្ខសៈបហានាយៈបហានាយៈธัมมังธัมมังเตเสเตเตเสเตตังสัมมาสัมพุทธังตังสัมมาสัมพุทธังอาเตเรเนอาเตเรเนเนมัสสาเมเนมัสสาเมព្រះភគ្គវន្តមុនីអង្គណាព្រះភគ្គវន្តមុនីអង្គណាទ្រង់ត្រាស់សម្ដែងនៅធម៌ទ្រង់ត្រាស់សម្ដែងនៅធម៌ដើម្បីកម្ចាត់បងដើម្បីកម្ចាត់បងនៅសេចក្តីទុក្ខទាំងពួងនៅសេចក្តីទុក្ខទាំងពួងព្រះភគ្គវន្តមុនីអង្គនោះព្រះភគ្គវន្តមុនីអង្គនោះជាព្រះសម្មាសម្ពុទ្ធពិតមែនជាព្រះសម្មាសម្ពុទ្ធពិតមែនយើងខ្ញុំព្រះអង្គយើងខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពដោយគោរពនៃជានិកោនៃជានិកោវៈតសោវៈតសោធម្មោធម្មោយោសប្បទុក្ខសៈយោសប្បទុក្ខសៈបហានាយៈបហានាយៈស្វាខាតោស្វាខាតោតេនៈភគ្គវតាតេនៈភគ្គវតាអង្គធម្មង តង្គធម្មង អាតិរេនៈ អាតិរេនៈ នេមាសាមេ នេមាសាមេ ព្រះធរណា ព្រះធរណា ដែលព្រះភគ្គកវន្តមុនីអង្គនោះហើយព្រះមេមុនីអង្គនោះទ្រង់ត្រាស់សម្ដែងហើយទ្រង់ត្រាស់សម្ដែងហើយដោយប្រប្រីដោយប្រប្រីដើម្បីកម្ចាត់បងដើម្បីកម្ចាត់បងនៅសេចក្តីទុក្ខទាំងពួងនៅសេចក្តីទុក្ខទាំងពួងព្រះធរនោះព្រះធរនោះជាធរស្រោចស្រង់សត្វពិតមែនជាធរស្រោចស្រង់សត្វពិតមែនយើងខ្ញុំព្រះអង្គយើងខ្ញុំព្រះអង្គសូមត្រាស់ថ្វាយបង្គំសូមត្រាស់ថ្វាយបង្គំនៅព្រះធរនោះនៅព្រះធរនោះដោយគោរពដោយគោរពសុបដិបាណោសុបដិបាណោវៈតៈវៈតៈតស្សភគវតោតស្សភគវតោសោសាវកសង្ឃោសោសាវកសង្ឃោយោសប្បទុក្ខសៈ
โยสัพพตุคาสะปะคานายะปะคานายะปะเดปานาวปะเดปานาวตังสองแข็งตังสองแข็งอาเตะเรเนะอาเตะเรเนะเนะมาสาเมะเนะมาสาเมะព្រះអរិយសង្ឃណាព្រះអរិយសង្ឃណាលោកប្រតិបត្តិលោកប្រតិបត្តិដើម្បីកម្ចាត់បងដើម្បីកម្ចាត់បងនៅសេចក្តីទុក្ខទាំងពួងនៅសេចក្តីទុក្ខទាំងពួងព្រះអរិយសង្ឃលោកព្រះអរិយសង្ឃលោកជាសង្ឃសាវកជាសង្ឃសាវកនៃព្រះភគ្គវន្តមនីអង្គលោកនៃព្រះភគ្គវន្តមនីអង្គលោកលោកប្រតិបត្តិលោកប្រតិបត្តិដោយប្របីពិតមែនដោយប្របីពិតមែនយើងខ្ញុំព្រះអង្គយើងខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះនៅព្រះអរិយសង្ឃនោះដោយគោរពដោយគោរពយើងក្រាបថ្វាយបង្គំម្ដងទាំងអស់គ្នា